បើសាច់រឿងទី2របស់គាត់វិញគិតពីនៅជាប់ឲ្យវាថាចេះនៅជាប់ជាមួយនឹងអញ្ចឹងណាគាត់មិនរត់ទៅជួលជាមួយនឹងខុនដូនៅហើយទៅខំជាមួយនឹងខុនដូចងកចងអឃាតទៀតហើយញាក់សាចឹងណាកូនអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់គ្រាន់តែមិនចូលជាសាច់រឿងឯណាគ្រាន់តែមក slay អ្នកទាំងអស់គ្នាស្ដាប់ជារបៀប slide ដុំដុំតិចតិចណាសាច់រឿងហ្នឹងគឺនិយាយតាមត្រង់ហ្មងពីប៉ាត់ណាខ្ញុំខ្លាចជាងគេគឺប្រភេទសាច់រឿងអ្នកដែលតាមដានខ្ញុំគឺដឹងហើយថាខ្ញុំខ្លាចមែនហើយតាំងពីដើមអើយហ្មងគឺខ្ញុំគិតថាប្រភេទពួកគាត់គឺអាចនឹងស្មាតទោសរបៀបថាផត់អស់ហើយមកដល់សម័យនេះគឺវាសម័យទំនើបណាខ្ញុំគិតថាពួកគាត់នឹងផត់ហើយផត់ទីយាតអីចឹងនិយាយប្រើពាក្យផត់ទីយាតអត់ប្រុសស្ដាប់ជាងប៉ុន្តែអាចនឹងនៅតាមខេត្តឬក៏នៅក្នុងតាមព្រៃឆ្ងាយមានចឹងណាប៉ុន្តែដល់ពេលដែលមានអារម្មណ៍ថាចូលនៅក្នុងវិស័យនេះយូរទៅវារៀងដឹងលឺច្រើនណាហើយចូលមកអ្នកទាំងអស់គ្នាគ្រាន់តែរបៀប slide ដុំឲ្យស្ដាប់ទេណាគ្រាន់តែ slide ដុំឯណាបងស្រីម្នាក់ដែលគាត់នៅផ្ទះជាប់អញ្ចឹងផ្ទះគ្នាហ្មងប្រភេទផ្ទះថ្មអារបៀបថ្មតាអត់10ហើយស្គាល់អត់10ឯកូនវាអញ្ចឹងមកខាងទៀតមានសម្លេងអីអាខាងនេះក៏លឺទាំងអស់ណាតែខ្ញុំទៅសារបងស្រីណាខ្ញុំទៅសារគាត់មែនខ្ញុំទៅសារទាត់ត្រង់អីហ៎បើនិយាយពីសាច់រឿងរបស់គាត់វិញមានពីរសាច់រឿងអ្នកទាំងអស់គ្នាហើយបើខ្ញុំចេញមកនិយាយវិញខ្ញុំអត់តន់សម្រាប់ថានិយាយគឺជាពិសេសគឺរឿងទី1គឺជាពាក់ព័ន្ធជាមួយនឹងរឿងអាបហ្នឹងខ្ញុំអត់ចង់និយាយបើសាច់រឿងទី2របស់គាត់វិញគិតពីនៅជាប់ឲ្យវាថាចេះនៅជាប់ជាមួយនឹងអញ្ចឹងណាគាត់មិនរត់ទៅជួលជាមួយនឹងខុនដូនៅហើយទៅខំជាមួយនឹងខុនដូចងកចងអឃាតទៀតហើយញាក់សាចឹងណាកូននិយាយទៅមួយថ្ងៃនេះគឺខ្ញុំរវល់ខ្លាំងហើយចាប់ពីស្អែកទៅប្រហែលជាខ្ញុំហត់ទៅរវល់ទៀតព្រោះនៅតែដើរលេងទៀតអញ្ចឹងអត់មានពេលនៅក្នុងការធ្វើវីដេអូអ្នកទាំងអស់គ្នាទេជាពិសេសរឿងអស់ហ្នឹងអញ្ចឹងតែម្លែកសាច់រឿងសម្រាប់សាច់រឿងអញ្ចឹងក៏អត់ដឹងថានិយាយពីរឿងណាទៅរឿងណាហើយច្រើនមែនតើតែម្លែកមកអ្នកទាំងអស់គ្នារឿងហើយចង់ស្ដាប់ទៅសាហាវណានិយាយមែនឥឡូវខ្ញុំមកបកមកសាច់រឿងបងប្អូនស្រីហើយខ្ញុំមក slide ដុំតិចៗឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយសាក់សម័យមើលថាយើងនៅជាប់ផ្ទះជាមួយនឹងវាមានជាអីផ្សេងរូបភាពដែលពេលខ្លះហើយឃើញជាមួយនឹងរូបភាពដែលគាត់លិតមាត់លិតកចឹងហើយឃើញជាមួយនឹងរបៀបឃើញគាត់ហើយឃើញជាមួយនឹងសំឡេងសម្រែកពេលដែលចិត្តអីគេហ៎ចិត្តអីថ្ងៃពេញបោថ្ងៃអីចឹងសម្រែករបស់ពួកគាត់តែគាត់ស្រែកអីហ្នឹងហើយកូនហ្នឹងគាត់ថតសំឡេងទាំងអស់ហ្នឹងបានទៀតសំឡេងសម្រែកអូអាខ្លាចអឺអត់ទេនិយាយទៅពីស្វល់ខ្ញុំខ្លាចចឹងនិយាយមែនហើយសាច់រឿងហ្នឹង2025ពួកឯងកូនកុំស្ដាប់អីល្អជាងព្រោះសូមឲ្យតែខ្ញុំអ្នកនិយាយនេះខ្ញុំនិយាយសាច់រឿងអីផ្សេងខ្ញុំអត់ខ្លាចដូចសាច់រឿងប្រភេទអញ្ចឹងមកខ្ញុំសុំចិត្តអ្នកទាំងអស់គ្នាហ្មងតែខ្ញុំគ្រាន់តែ slide show តិចៗឲ្យស្ដាប់ទៅប៉ុន្តែចង់និយាយថាបានន័យថាពួកគាត់គឺនៅតែមានដល់សប្តាហ៍ថ្ងៃហ្នឹងគ្រាន់តែថាដូចនិយាយចឹងបើយើងមិនទៅប៉ះពាល់គាត់ក៏មិនធ្វើឲ្យយើងដែរអញ្ចឹងគ្រាន់តែថាពេលខ្លះយើងកុំបំពេញគេអញ្ចឹងទៅគាត់នៅបែបគាត់ទេយើងនៅបែបយើងទៅគ្រាន់តែចឹងឯងហើយកៃឡូខ្ញុំនិយាយទៅអាចនឹងគាត់អញ្ចឹងសុំកំណែតដូចគ្នាដែរអញ្ចឹងហ្នឹងហើយគាត់ថាដូចនិយាយចឹងចង់ថាមិននឹកស្មានថាសម័យនេះហើយទោះជានៅក្នុងក្រុងនៅអីក៏ដោយគឺនៅតែមានអ្នកទាំងអស់គ្នាគាត់ថាពួកគាត់នៅបែបពួកគាត់តែប៉ុណ្្នឹងឯងឥឡូវចូលមកដល់សាច់រឿងមួយទៀតដែលខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នាគឺរឿងនៅក្នុងដែលនិយាយជួលឡៃគឺដាក់មកវីដេអូក្រោយទៅណារឿងបងអូនស្រីហ្នឹងដែលគាត់កិច្ចពីផ្ទះគាត់ណាព្រោះខ្ញុំអត់ចង់និយាយព្រោះបើនិយាយពីរឿងហ្នឹងគឺវែងអ្នកទាំងអស់គ្នាសាច់រឿងហ្នឹងគឺគាត់រៀបរាប់ប្រាប់ខ្ញុំទាំងអស់ហ្មងតាំងពីរបៀប3ឆ្នាំមុនតាំងពីជំនាន់កូវីដដែលគេបិទផ្ទះបិទលុកសោលុកអីទាំងអស់ថារបៀបថាគេហៅលុកក្រុងហ្មងណាគាត់ជួបនឹងហេតុការណ៍អីខ្លះដែលគាត់នៅជាប់ផ្ទះគ្នាជាមួយនឹងនេះហ្នឹងណាអញ្ចឹងវាគួរឲ្យខ្លាចពេកដល់សប្តាហ៍ថ្ងៃនៅពេលដែលគាត់បដូរទីវាមានអ្វីដែលគួរឲ្យខ្លាចសាហាវណាស់ឯងមានតាំងពីចាក់ភ្លេងចាក់អីផ្សេងទៀតគាត់ថាគាត់ចង់ផ្លូវចិត្តគាត់ខ្លាចខ្លាំងពេកហ្មងខ្លាចនឹងចង់ផ្លូវចិត្តហើយគាត់ក៏ចាក់ចេញពីផ្ទះខ្លួនឯងហ្នឹងព្រោះផ្ទះគាត់ហ្នឹងប៉ាម៉ាក់គាត់អត់នៅទេគឺទុកឲ្យគាត់ទៅម្នាក់ឯងផ្ទះមកល្បីធំប៉ុណ្ណាណៃហ្នឹងអញ្ចឹងគាត់ក៏លែងហ៊ាននៅគាត់ទៅជួលជាមួយនឹងខុនដូដែលមានតម្លៃមួយខែតែ$200គាត់គាត់ថាជួលនៅខុនដូអីលុយម៉ែមួយខែតែ$200ហ៎ទុកហ្នឹងមិនចំណងម៉ែរបៀបអ៊ីឌីសិនវាល្អដែរអញ្ចឹងណានៅក្នុងក្រុងអីហើយមួយខែតែ$200ហើយគាត់មើលថោកទៅផ្ទះជួលហ្នឹងចង់ទៅគាត់ក៏មានចការកក់3ខែគាត់ទៅតែចូលទៅនៅទេអូខេអញ្ចឹងខ្ញុំនឹងមកនិយាយសាច់រឿងដែលគាត់ចេញពីផ្ទះខ្លួនឯងទៅជួលខុនដូហ្នឹងដែលវាមិនជាឆ្ងាយពីផ្ទះគាត់មិនដែរទេហ្នឹងហើយវា decent ល្អដែលខ្ញុំនិយាយហ្នឹងថាតម្លៃតែ$200អញ្ចឹងណាប៉ុន្តែគាត់អត់ហ៊ាននៅម្នាក់ឯងទេគាត់ក៏ឲ្យទេហៅបងប្អូនច្រឡំមួយហ្នឹងម្នាក់ឲ្យមកនៅមួយប៉ុន្តែគាត់ថាគេជួយចិត្តដើរលេងអញ្ចឹងគេទៅដើរលេងបាត់ហ្នឹងទៅគាត់ដូចតែគាត់នៅតែម្នាក់ឯងទៅដើរទេហើយនៅថ្ងៃមួយហ្នឹងគាត់ថាចែករបៀបថាចូលទៅនៅភ្លាមអត់ឡងភ្លាមមានអ្នកទាំងអស់គ្នានៅបានចិត្តមួយខែបានគេឡងនៅក្នុងបែបនេះ
ngày mùi nó cứ về thay thoáng á mong bà chị mình tập pin đọc nó lười tắt như nhặt bài thay hạt lười bà mình được bột bài chứ á lười việc như bột bài được pe xong tới đây cả lười việc thay nhặt bài hay trái bột nó nhung như là rắm nâng hay lười việc đây ta được thay giờ con chứ á rắm khi cứ chọn như thế lười việc thắp bông nhung mẹ đây lụa tê bàn tay cứ đội dựng đây lụa bàn tay dựng bác nè thổi lười việc thay nhung mơ khơi cục sạc phiền mỏng á cứ mà nè sấy nó quên đi thoa mà chứ đây chị có thể thoa đó đầu dạ mọi lần ấy tập bài mình luyện dạy có thắc khơi nó không rụp hiệp mà nè sấy đó á tiên cả cái lại tóc sòng ăn được nhung chẳng ạ tiên tranh nó chẳng tiên chẳng ấy hay lòng cho chọn được ấy hay nó không tập tục khẩn đồ cái nó cứ cái miệng ăn từng hao chọn trang là tọa cái này là việc xử lý hạt xử lý đã chọn trang bị khỏi banh màu chẳng á thì rằng tiên cái ấy đang đặt được khỏi từng hao nữa á hai cái thua sọc cam mà hiệp tròn có áo câu nó mưa lọc bay đòn cho cam mà hiệp tại tiên cái ấy lao máu lao được cái ấy đặc sái bộ chỉ một từng hao nữa lần bây giờ không có sai ấp nhẹ mỏng là biết tha mà nè nó cứ cho bằng hang ấy ở khôi mỏng con say nó có tha pel nó quạt có bán nhẹ nó luôn máu rô ở quán chân trăng cà ngay tại mặt đòn hai cho tao đau khổ mấy quả bị mà là tiên lôi cho mỗi lần lôi cọ cái em màu bên tê tôi score tiêu cái máu đó mẹ này chẳng trong tôi quạt có chặt trên con đôi nó máu trong mặt đau khổ quạt có xua cho mỗi lần pu son thì sọc tha pu nhưng xua của anh tam thoáng á tục đầy nhóm nơi nó ngáp miên hưởng ấy hai ca ấy ở tùปูซังสักก่อนใหญ่ตามถ่วงได้ก็ทานยังไงขโมยตั้งปีหมางไทยมนเมียนหรือแบบมันđượcใส่หรือแบบท่านจะกินเป็นสไนฮาปันดับประเภทสไนฮาแบบสังซาแบบไอ้ช่องคือโคจะถึงสไนฮาให้กอดมินตุ่งงนติดก็ทำแมนบองเป็นอย่างเคยนั่งคือนักนงโรบกิสเลโรบกว่าซอหรือแบบซอแบบอารมณ์หรือเสียงโรบเด็กยุบยังแบบใต้เพียงขับเพียงให้ก็เคยอย่างหรือแบบกระบะปุ๊กติดมันกระปะตรงบนแขนไข่นั่งจังหรือแบบจังวันใส่ท่าย้อมจึงหนึ่งแต่เอาเสื้อชื่อขโมยถึงไอเตตายดอกเปลก่อนจะจูบตอนหนึ่งในกระดาษไงนึงให้คือเคลียร์เชื่อแจ่มเลี้ยนเพียรอยมองจูบสำเร็จแต่จูบกิดปีแต่จูบจมูกนึงเขาช่องกอที่ไหนออกนี่ไอ้สะสมัยมึงแต่บอกกระทาเอาจ้องใหญ่ใส่ถุงนี้มันตาดอกเปลเลยดักมาโซ่ไอ้ไปดอยเตอไปดอยไหมเนี่ยมันตาใส่ถุงมวยนู้นคือยังมาส่งอันใหญ่เยอะเนาะนี่ปูเลยใส่ไอ้บอลใหญ่เตอกูบีอินคลังจุดนั้นให้วิมีนตั้งปีประวัตินั่งไอ้ช้อนเตียนจังnhưng mà trongใหญ่ปูเลยใส่เยอะnhưng còn là nhung đập này tao khi nhung tao quật rồi nhung nó cứ sủa hay nhung sung máy tao đau rụp thêm chia sẻ hết sung rải tao quật lý tao lôi nhung sung rải tiệt cha bên nào vẹt thô ok là tôi đang ban đấy tao mũi tiền tao khi trong xã được nhung complete tên chuột này xin khen nhung phong nghe là tao khi trong ban là việc cha choang được nhung trong á khi nhìn mình tao sai chẳng complete cho mỗi lần cai chừng cha bảo nhóm cha phong phải được là tê cái lọ thua phát mà cứ chi chu cái lỗ cái lá skin trong tay mà đòn là ngày anh đi cầm muốn sọc thơ sọc của máy bèn cồn sọc bạc hơn như thế này ôi chu đó nào cái này mà này mày tại sao không biết sao được này ngày cushion này có khi ai tên ban xử lý bảo cô mà cha stray thì các bạn khổ mà cha stray thì các bạn này nó cái hai thập là niên mà chaแต่ไรทูไทยซ้ำร่มปันใต้ชุดเลยสะพายกระเรยหรือแบบพรีเมียมกูหลักหนักเวอร์ไวหมอพัดหอยก็อัดซิมสาวซิมบกได้เนาะเคลียร์เคยยังพบพังหมอเอ้ยชุบช่วยไหมอันไหนเขาเนี่ยนั่งอันนั้นใหญ่ของก้อนสะอาดอย่างนั้นอันไหนชุบหมอไหนได้